ដែលធ្វើឲ្យម្នាក់នោះអត់មានស្លាប់នៅនេះទេគឺទៅស្លាប់នៅពេលបងប្អូនប៉ុន្តែគឺគាត់គ្រោះថ្នាក់ចរាចរណ៍ហើយគាត់បានធ្លាក់ចូលក្នុងទឹកអូនេះបាទទឹកអូនេះបាទទឹកអូនេះហើយក៏ធ្វើឲ្យគាត់បាទឆ្លក់ទឹកស្លាប់នៅនឹងសួស្ដីមកជាទីក្រុមនឹងជាទីមេត្រីវល់ត្រឡប់សាជាថ្មីម្ដងទៀតហើយជាមួយខ្ញុំបាទរឿងពុទ្ធសាសនាថ្ងៃនេះខ្ញុំបាទអេដមីននឹងមានវីដេអូថ្មីជូនបងប្អូនទៀតហើយបងប្អូនឃើញដើមឈើមួយនៅក្រៅខ្នងខ្ញុំនេះទេបាទជាដើមឈើមួយដែលលងសាហាវមែនទែនអ្នកភូមិដែលតែងតែធ្វើដំណើរតាមផ្លូវនេះស្ងាត់ជ្រាបបាទខាងក្រៅខ្នងខ្ញុំបាទអញ្ចឹងរៀបតែងតែមកកថាឃើញមានពេកកូនពេកអញ្ចឹងទៅតោះយើងទៅមើលទិដ្ឋភាពយើងទាំងអស់គ្នាតោះអូខេបាទឥឡូវអេដមីនបានធ្វើដំណើរមកដល់ទីតាំងមួយកន្លែងនេះបាទដែលស្ថិតនៅខេត្តឧត្តរមានជ័យបាទនេះគឺជាដើមឈើមួយដើមដែលតែងតែលោមបន្លាចបាទអ្នកភូមិជារៀងរាល់ម៉ោង6រហូតដល់ម៉ោង12យប់បាទអ្នកដែលធ្វើដំណើរឲ្យទៅពេចុះទួលកន្លែងនេះកន្លែងនេះទួលបងប្អូនខ្ញុំដើរទៅមើលបាទមានទួលបងប្អូនអញ្ចឹងអេដមីនមកនេះមកតែឯងទេបាទអេដមីនបាទចាំថ្ងៃទៅអេដមីនដើរមកតែឯងទេតែនេះគឺប្រៃស្ដុកដែលមែនទេបងប្អូនអត់មានអីផ្ទះនេះមួយទេតែនេះគឺមានស្រះទឹកបាទបាទមានស្រះទឹកមួយបានមានស្រះទឹកមួយហើយនេះជាដើមឈើដែលដល់ពេលដល់បងប្អូនយើងជីចុះផ្លូវនេះបងប្អូនអុយអេដមីនព្រឹររោមនិយាយអេដមីនព្រឹររោមហ្នឹងហើយគេថាតែងឃើញបាទចង់មានចង់រឹងហើយញោលកូនបាទលើហ្នឹងបាទលើហ្នឹងសាហាវមែនទែនបាទហើយអ្នកដែលធ្វើដំណើរតាមផ្លូវនេះអត់មានណាហ៊ានដល់យប់បលប់ទេត្រឹមតែម៉ោង6 7អីឬក៏ម៉ោង5អីគឺទៅហើយបាទបាទផ្លូវនោះគឺផ្លូវឡើងទៅភូមិមួយទៀតបាទប៉ុន្តែដើមឈើមួយដើមនេះដែលគេលបីហ្នឹងលោកមុនគេថាដោយសារតែខែទឹកឡើងបាទគឺមានគ្រោះថ្នាក់បាទមានគ្រោះថ្នាក់បាទចរាចរណ៍ដែលធ្វើឲ្យម្នាក់នោះអត់មានស្លាប់នៅនេះទេគឺទៅស្លាប់នៅពេលបងប្អូនប៉ុន្តែគឺគាត់គ្រោះថ្នាក់ចរាចរណ៍ហើយគាត់បានធ្លាក់ចូលក្នុងទឹកអូនេះបាទទឹកអូនេះបាទទឹកអូនេះហើយក៏ធ្វើឲ្យគាត់បាទឆ្លក់ទឹកស្លាប់នៅហ្នឹងសាហាវបងប្អូនអើយនេះដើមឈើមួយដើមនេះឯងញាក់សាច់បងប្អូននេះស្ងាត់ត្រីងល្អណាស់បងប្អូនអើយនេះអេដមីននិយាយក៏ព្រឺឆ្អឹងខ្នងដែរបងប្អូននេះនឹងហើយអ្វីដែលសំខាន់នោះដូចខ្ញុំនិយាយចឹងបាទជឿដោយការបាទចារណញ្ញាណបាទដើមឈើម្ដើមនេះគឺមិនណយទេបាទបាទខ្ញុំនិយាយដូចជាអត់មានខ្សល់បក់អីមិនទេបងប្អូនអត់មានទេណាក្រោមនេះខ្សល់ទូចទូចនេះដើមទូចទូចនេះគឺអង្គើតែដើមនេះអត់មានអង្គើតែបន្តិចទេបាទនៅធម្មតាទាំងអស់ផ្លូវនេះប្រហែលជាអាចចាក់បាទចាក់ទៅភូមិមួយទៀតបាទនេះអូទឹកអូទឹកចេញពីធ្នល់ជាតិខាងនោះអេដមីននិយាយព្រឺស្អឹងខ្នងបាទអញ្ចឹងមិនន័យថាសាកសពដែលបានស្លាប់នៅទីនេះបាទបានលងបាទសាហាវមែនទែនដូចថានៅចាំដើមឈើមួយដើមនេះអញ្ចឹងបាទលងសាហាវណាស់នៅចាំដើមឈើមួយដើមហ្នឹងដែលអេដមីនមកតែឯងនេះបាទម៉ូតូហើយខាងនេះគឺស្រះទឹកស្រះទឹកនេះក៏ធ្លាក់ចេញមកពីអូខាងខាងនោះដែរបាទទឹកចូលមកបាទទឹកចូលមកការខែទឹកឡើងណាបាទអញ្ចឹងអ្នកដែលយប់លុបអីជីតាមផ្លូវនេះប្រយ័ត្នប្រយែងផងណាបាទខ្ញុំអត់បានបញ្ជាក់ភូមិឃុំទេដោយសារអីដោយសារយើងខ្លាចបងប្អូនយើងគាត់មានការប្រួយបារម្ភបាទបាទហើយឲ្យគាត់ឃើញទ្រុកភាពអញ្ចឹងបានហើយបាទអូខេអញ្ចឹងជាចុងក្រោយអេដមីនក៏សូមអរគុណអ្នកទាំងអស់គ្នារកការតាមដានវីដេអូរបស់អេដមីនបាទក៏សូមចុច like ចុច share ម្នាក់មួយផងអូខេអ្នកទាំងអស់គ្នាបើសិនអ្នកទាំងគ្នាចង់ donate មកកាន់អេដមីនជាកាហ្វេជាបាយពេលព្រឹកឬក៏ទាវពេលព្រឹកអីអាចចូលទៅកាន់ link description របស់អេដមីនបាទកុំភ្លេច donate តាមរយៈ ABA Acida ឬក៏គណនីវិញហើយបើសិនជាអ្នកដែលចង់ផ្សព្វផ្សាយពាណិជ្ជកម្មទៅលើ page របស់ខ្ញុំបាទឬក៏លើនៅក្នុងបណ្ដាញសង្គម TikTok ឬក៏នៅក្នុងបណ្ដាញសង្គម YouTube និង Facebook កុំភ្លេចបាទតំណតាមលេខទូរស័ព្ទ0965102007បាទអរគុណជូនជម្រាបលា